មកដល់ហើយនាងមកໄກទេហៅកតប់មើលហ្នឹងហ៎ឥឡូវនាងចេញមកក្រៅតិចមើលវិថាម៉េចវិថាចប់មើលប្រុសសិនអីកត់ទៅយូរណោះហើយពូនាងឯងរឿងច្រើណាថាមកជុំគ្នាហើយចុះឥឡូវមិនវិញនេះនាងឯងជឿដែរហើយនៅខាងក្នុងមនុស្សច្រើនអត់ហ្នឹងហ៎អូប្រុសឡាំមកកកគាត់នាងអើយនាងឯងឃើញដែរអញ្ចឹងតើមិនវាមកមុនណោះអូយម៉ាយ៉ាក់ហ្នឹងឥឡូវវាធំខ្លាំងណាស់នាងហើយនាងកាចូលនឹងចាប់នាងឯងហ្នឹងមកនាងជូនទៅអូឈប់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 ហើយនាងនេះគីឡូម៉ាន57ចុះនាងនេះ97ហត់បាត់នាងអើយគេឲ្យចូលធំ95ហ្នឹងអូយចូលរួមសោះស្ដាញ់ហាមមិត្តអើយអូយអីមកអួយប្រអលេខ4ហ្នឹងហ៎អូយស្អាតម៉េចផអញអាមួយប្រអលេខ6ក៏ស្អាតដែរនោះអូមែនតាអូយតែស្អាតលេខ4ជាងអេអានឹងផអញហ៎អីត្រែកយកលេខ6អាអាអាបងនឹងឯងនោះនោះនោះអូយសុសសុសមកអញមិននៅចាំពួកនឹងឯងទេណែនឹងអាចតែចុះមួយពួកយើងអត់អត់ទេយើងចាំទៅមួយសង្សារយើងក៏ផោះឈ្មោះសំខាន់ជាពួកម៉ាណែនោះវាត្រូវតែអញ្ចឹងហើយឥឡូវនេះឯងទៅទីហោះអេហើយមីកំាប់តណាហើយឲ្យវាឈោះចាំតណឹងណានាងម៉ាមនេះឯងត្រូវសន្យាមួយយើងណាទោះបីនេះឯងមិនបានមើលប្រុសនៅខាងក្នុងលេខ3ក៏ដោយនេះឯងត្រូវឈោះចាំយើងខាងក្រៅណាចាំមកវិញជំនាញទីឲ្យស៊ីហុយហៀបហួតប៉ះអាណាងត់អូយនេះចំគួតវាទៅចោលអញក៏ទៅយើងធំដែរជាមួយពួកនឹងទុយទុយវាប៊ូលីយើងណាស់ណោះតែមិនអីយើងនឹងធ្វើឲ្យពួកនឹងឯងដឹងថានឹងឯងគឺជាមួយើងគឺជាមកតមើលទៅខ្ជូតអត់ដល់យើងឯនាងនឹងឯងគឺជារបស់ខ្លាំងខ្លាយយើងគឺជារបស់ប៉ាត់មកប៉ាអូយមកដូចត្បាល់ហើយឆ្លាតដែរមកយ៉ាងឯងមកចោលយើងវិញហាកន្លែងហ្នឹងវាមិនស័ក្តិសមជាមួយយើងទេនាងណាស្រីស្អីទៀតហាតែនាងឯងណាមកជាមួយយើងចាំទៅចោះនឹងតកាត់ហាអូយនាងឯងខឹងយើងហើយពួកម៉ាទឹកមុខនាងឯងហ្នឹងសបាយអមណាអូយនាងឯងចេះតកាត់ទៅអូយពួកម៉ាអាណាតខឹងគ្នាបានយូរហងអើអើអឺហើយនាងឯងឃ្លានណាឃ្លានអឺនាងឯងចាំនឹងហ្នឹងទៅទិញអីស៊ីនាងឯងជិះម៉ូតូអញទៅចឹងអឺចាអឺចាំនឹងណាហីមិនត្រូវទុកអញចោលចឹងអញទៅដែរយើងណាត់ផងតិចទៀតឯងមកហើយនាងឯងចាំនឹងអូយយើងមានទេផងនាងឯងហ្នឹងអូយផងអញក៏ដូចផងនាងឯងចឹងពួកអីគេពួកម៉ាក់គ្នាហ្នឹងអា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 ឯងទៅហើយប៉ែមពីណងពីបោកអញជាមិនខានទេអង្គុយលេងនៅនឹងសិនណាពួកម៉ាគ្នារហូតទៅអ៊ីអន3 4 5ម៉ោងសិនណៃចានីម៉ៃបារីហែងត្រូវចាំមកមិត្តភក្តិយើងជិះស្ពតមានតែ2នាក់ឯណាមែនចុះណាគេខ្លៅអមចានីអញហើយនឹងយើងអមចុះពីអ្នកនោះហ៎អូយបែករាប់ទេមានកញ្ចក់មានកញ្ចក់ហ្នឹងហ៎អស់ស្អាតផងហើយចាំអ្នកស្អាតស្អាតដូចយើងមកដើមគ្នាកើតអូយអាបារីតានេះអើអស្ស្រីពេកណែហើយនេះមកប្រាក់គ្នាយើងនៅពេលនេះជាមួយហើយចុះនោះមកប្រាក់អីដែរមែនអើហ្នឹងហើយមកប្រាក់ចិត្តដិតអីហើយស្គាល់គ្នាបានប៉ុន្មានថ្ងៃហើយប៉ុន្មានថ្ងៃឥឡូវយើងមានរឿងចង់និយាយមួយឯងបន្តិចហើយគួរប្រៃវិញដែរអើអូខេចាំគ្នាសិនទៅនឹងណាចានីអឺហើយមានរឿងអីស្រីពេកយាយមើលដូចសម្ងាត់ម៉ែមិត្តភ័ក្រអឺកញ្ចក់ហើយនឹងកញ្ចាំណោះវាផ្ដាំមកហើយវាផ្ដាំមកធ្វើម៉េចវាប្រាប់ថាឲ្យឯងនោះប្រយ័ត្នសងលុយវាផងបើឯងមិនសងលុយវាទេវាផុសខ្មាស់គេណាអូយប្រាប់វាវិញមើលថាស្អីខាងស្អីគ្នាសងហើយណាជិះប្រាប់វាទីណាមិត្តភ័ក្រណាមិត្តភ័ក្រប្រាប់ទីទៅអីស្ងាញ់
កវិញហើយចានីបាយបាយណាពូម៉ែអឺបាយបាយមើលទៅអាចកំបាំងណាហ៎តែអត់ពាក់ទៅទេបោះតដាលេងវិញមកភាកអូណៃចានីហើយញ៉ាំអីអត់គ្នាទៅទិញឲ្យអូយមិនបាច់ទេមកភាកនៅអស់លុយឯងឯងដល់មួយគ្នាស្ដាយស្អីលុយប៉ុណ្ណឹងហ៎ចាំហ្នឹងណាអូណៃចានចេននឹងបរិតានអូអូមែនតានឹងហ្នឹងឯងណៃយើងលឺថាម៉ៃនឹងនឹងអ្នកលក់បន្លែទេតែធ្វើខ្លួនហៃសូអឺហៃជួយចិត្តដើរទៅមួយភ្នាក់ណាមានមានទេអឺហៃលឺថាច្បាក់លុយគេច្រើនណានាងអើយច្រឹកអានណាណោះអូយអូយហៃមកនឹងតាមពីកាហ្នឹងមុតភ្នាក់នឹងបេរីតាហើយយើងនិយាយដើរមុតភ្នាក់គេទៅតិចគេខឹងហើយហុយឲ្យនឹងនឹងដឹងខ្លះទៅមកអឺអត់ជួយសំតោផងណាថ្ងៃនេះហាងកាហ្វេកាត់មកគេហៃកុំខឹងណាអីក្រាឥឡូវយើងទៅណាទៀតទៅណាក៏បានណាឲ្យតែញឹមសบายចិត្តទៅវត្តហ្មងអញ្ចឹងអេហើយទៅនឹងធ្វើអីអញ្ចឹងនឹងអង្គុយលេងនឹងហ្មងអឺអង្គុយនឹងក៏បានណាអត់សូវមានអ្នកមកឃើញណែគេមិនអីផ្ញើឯងអូយស្លាញ់គេមែនហ្នឹងប្រហែលដឹងបាទស្លាញ់គេមិនក្បាច់ក្បោច្រើនទេព្រោះអីគេអត់ចេះតបឯងហើយឡងអញ្ចឹងអើអីគេអៀនណាគេពងញ៉ាំអ្ហ៎នំបំរូជាស្ត្រូប៊េរីឆ្ងាញ់ណាស់នេះអ្ហ៎រូជាសូកូឡាក៏ឆ្ងាញ់សាក់អីយកគេណាអ្ហ៎ឆ្ងាញ់អើយស្ដាញ់ដែរណាចូលចិត្តទៅញុំបោកនឹងស្រីម៉ែអ្ហ៎ម៉ែនិយាយស្អីណាគុំនិយាយពាក្យនឹងដាក់សងសាយខ្ញុំទៀតណាហានីអាសាក់រសជាតិវ៉ានីឡានេះម្ដងព្រឹកតែឆ្ងាញ់ចាឲ្យតបងទិញឲ្យអូនញ៉ាំទាំងអស់ហ្នឹងហាអូនមិនចុកឡងឆ្ងាញ់អឺនេះក៏តបតើឲ្យឯតេវាអត់ចូលសោះមីលបយោវាមិនសាងក្តីសុកនៅកដាសួនចេះវិញណែណៃក៏តបអញតែតើលើកចឹងហាពួកយោឡៃឃើញប៉ុណ្ណឹងហើយអូណែគាត់ទៅប្រាប់ទេពយ៉ាគេបោកហ៎ណែអញចង់លើពាក្យហ្នឹងឯងចែកឆ្ងាយមិនកាអីគាត់ទៅពុំខ្ទួយអស់នេះវាឃើញយើងមានក្តីសុខវិជ្ជាណែនយងកុំខ្វល់ឯអូនចាំបងទិញអីញ៉ាំទៀតអូយទៀតហើយយូម៉ែវ៉ៃអើយអេចាំណាគេក៏តបសងសាអញហ្នឹងណាវាថាទៅទិញអីស៊ីឥឡូវឲ្យរាប់ម៉ោងអឺអានឹងចោលដឹងហងហេស្ងាត់មាត់ទៅស៊ីកភ្លើងលើណាណាយក៏តបប៉ាអានឹងតែវាយកម៉ូតូអាណាឲ្យវាមកវិញទេអានឹងដល់មកគេគ្រប់គ្នាហ្នឹងហើយអ្នកដឹងទេបើហើយវាទុំស្គាល់មើលទៅហ៎អឺអេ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 ហើយអាយចាប់លុចចុកចាយមកគឺយើងដឹងដែរអឺណាគេថាបាយចូលហើយសូនណាពួកម៉ាក់ហើយយកលុយសងគេផងណាអឺឥឡូវយើងបាច់គ្នាត្រឹមហ្នឹងណាម៉ាវិញដឹងមកតែហ្នឹងទៅបងកណាទៀតតែអញហ